សូមក្រាបថ្វាយបង្គំព្រះរាជគុណព្រះសង្ឃគ្រប់ព្រះអង្គបងប្អូនជនរួមជាតិជាពិសេសឯកឧត្តមថ្នាក់ដឹកនាំនៃគណៈបកនយោបាយមន្ត្រីខ្ញុំប្រកាសណាខ្ញុំបានថ្លែងសារការពីម្សិលមិញតេតតងនឹងការតែងតាំងឡើងវិញនៃមន្ត្រីមុខងារនយោបាយក៏មានការលើកឡើងជាសំណួរមកកាន់ខ្ញុំប្រកាសណាខ្ញុំ ពីសំណាក់គណៈបកនយោបាយដែលចូលរួមនៅក្នុងក្រុមប្រឹក្សាពិគ្រោះនិងប្រយោបល់ថាតើតែងតាំងទៀតឬទេក្រុមរណាខ្ញុំបានពិភាក្សាយ៉ាងលម្អិតរឿងនេះកាលពីថ្ងៃទី 24 ខែកក្កដាបន្ទាប់ពីការបោះឆ្នោតយើងពិតជាមានតម្រូវការ ដើម្បីប្រមូលនៅធៀបចូលទាំងអស់នៃបណ្ដាបកនយោបាយបើដោយបីជាបកនយោបាយមានស្លឹកឆ្នោតមានអាសនៈក្នុងសភាឬគណៈបកនយោបាយដែលគ្មានអាសនៈនៅក្នុងសភាដើម្បីចូលរួមក្នុងការកសាងប្រទេសជាតិក្នុងន័យនេះក្រុមប្រឹក្សាពិគ្រោះនិងប្រយោបល់ ក៏នឹងត្រូវរៀបចំឲ្យមាននៅក្នុងនីតិកាលទី 7 ជាបន្តទៀតក្រុមនោះបើយោងទៅលើបរិយាកាសនីតិកាលអាណត្តិរបស់ក្រុមប្រឹក្សាពិគ្រោះយោបល់ក៏នឹងជាប់នៅពេលដែលរាជរដ្ឋាភិបាលត្រូវបានបញ្ចប់ហើយ រាជរដ្ឋាភិបាលថ្មីក៏នឹងត្រូវធ្វើបរិយាកាសដើម្បីដាក់ឲ្យដំណើរការនៅក្រមប្រឹក្សាពិគ្រោះយោបល់ហើយដែលពេលនោះលក្ខខណ្ឌផ្សេងៗក៏នឹងត្រូវបានលើកឡើងនៅក្នុងបរិយាកាសនោះដែរប៉ុន្តែជាស្មារតីរួមដែលខ្ញុំប្រកាសណាខ្ញុំបានលើកឡើងគឺ បានពិភាក្សានោះគឺយើងនឹងផ្ដល់នូវការរៀបចំដូចកាលពីនីតិកាលទី 6 ដូចគ្នាតែមានប្រធានប្រតិភូអនុប្រធានប្រតិភូនិងមានលេខាធិការដូចនេះហើយណាស់ក្នុងគណៈបកនយោបាយមួយមានអិសរជន 3 រូបក្នុងការចូលរួមផងដែរ ប៉ុន្តែខ្ញុំប្រកាសណាខ្ញុំក៏បានពិភាក្សាគ្នាថាមានជាលទ្ធភាពដែលបើកឲ្យគណៈបកនយោបាយដែលមិនបានចូលរួមការបោះឆ្នោតប៉ុន្តែបានមានចុះបញ្ជីនៅក្រសួងមហាផ្ទៃអាចចូលរួមបានដែរតែរឿងនេះទុកលទ្ធភាព ជូនរាជរដ្ឋាភិបាលថ្មីនាយករដ្ឋមន្ត្រីថ្មីធ្វើសេចក្តីសម្រេចដើម្បីស្នើសុំបរិយាកាសបង្កើតឲ្យមានឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់សម្រាប់នីតិកាលទី 7 ដូច្នេះសូមគណៈបកនយោបាយដែលធ្លាប់បានចូលរួមនៅក្នុងក្រុមប្រឹក្សាពិគ្រោះយោបល់អាណត្តិនីតិកាលទី 6 មានការនឹងនៅអំពីការរៀបចំបន្តហើយចំពោះគណៈបកនយោបាយដែលមិនបានចូលរួមការបោះឆ្នោតប៉ុន្តែមានបញ្ជីមានការចុះឈ្មោះស្របច្បាប់នៅក្រសួងមហាផ្ទៃអាចនឹងត្រូវបានចូលរួមយ៉ាងណានោះគឺទុកលទ្ធភាពជូនចំពោះនាយករដ្ឋមន្ត្រីថ្មីនិងរាជរដ្ឋាភិបាលថ្មី ដើម្បីគិតគូរពីលើរឿងនេះយើងចង់ប្រមូលផ្ដុំធនធានមនុស្សធនធានគួរក្បាលដើម្បីនឹងបន្តការអភិវឌ្ឍប្រទេសបន្ថែមលើនោះក៏ជាស្មារតីបង្រួបបង្រួមជាតិមួយឆ្ពោះទៅរកអនាគតដ៏រុងរឿងយើងមានវេទិកាជួយយោបល់ទាំងក្នុងសភាទាំង
ca nghe để tiện tôm chỉ mỗi nâng ca bắt đầu mà tệ xâm rạp bê chú rạp thả bạp tòa để nâng dụa rạm thấy trời thuốc ca chỉ mỗi nâng hòa đâm khổ mô xa bí cổ chú bó để bọn đá bạc nâng dụa bài ai nâng thuốc ca bắt đầu chỉ mỗi nâng dụa rạm thấy nông rực dạp bê bòm bối khai mà đó khi ông bà nà khi ông sẽ khâm thả xa bôi đi nâng bắt đầu nâng phiếp nâng nâu dâm rạp và nà bạc nâng dâu bái để bàn châu rùm nâng khổng khổng bạc xa bì cổ dâu bòn hai cổ bắt đầu sẽ khai dâng khâm này nà bôi nô chôn châm bố cả nà bạc nâng dâu bái để bàn châu châm bố nâng khổng nông có xô mà hạp tầy tại là tập hiệp nô cứ khổng bạc nâng khâm túc chôn châm bố rê chá rát thạp bà thamay nâng nâng dụ rán thầy thamay chiên nạ xâm rạch. Som opakun, som okun.